នៃរដ្ឋប្រហារនៃប្រទេសភូមាអាដាមសនីមានអង្លាំងត្រូវបានរៀបការមកថាបានធ្វើដំណើរទៅកាន់ទីក្រុងមូស្គូនៃប្រទេសរុស្ស៊ីដើម្បីស្វែងស្វែងរកការគ្រប់គ្រងពីរបបផ្ដាច់ការនៅទីក្រុងមូស្គូនៃរបបរបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីនបើតាមការចុះផ្សាយព័ត៌មានរបស់ភូមា និងការចុះផ្សាយរបស់សារព័ត៌មានអន្តរជាតិជាច្រើនបានដឹងថាអាដាមសនីមានអង្លាំងធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីនេះគឺជាលើកទី2ហើយប៉ុន្តែលើកទី2នេះគឺធ្វើឡើងដើម្បីពង្រឹងមិត្តភាពចំណងមិត្តភាពនៃប្រតិបត្តិការរវាងភូមារវាងរបបសឹកនិងរបបទីក្រុងមូស្គូនិងស្វែងរកការគាំទ្រជំនួយបច្ចេកទេសនៃថាមពលនុយក្លេអ៊ែរសម្រាប់ប្រទេសភូមាទៅថ្ងៃអនាគតទៀតនេះការចេញដំណើររបស់ វត្តមានរបស់អាដាមសនីមានអង្លាំងជាមេរដ្ឋប្រហារភូមាដែលបញ្ចប់របបរដ្ឋាភិបាលប្រជាធិបតេយ្យដឹកនាំដោយលោកស្រីអង្សាស៊ូជីនោះជាលើកទី3ហើយដែលប្រធានាធិបតីរូបនេះចាកចេញពីប្រទេសចាប់តាំងពីថ្ងៃរដ្ឋប្រហារកើតឡើងដឹកនាំដោយអាដាមសនីរូបនេះនៅថ្ងៃទី1កុម្ភៈឆ្នាំ2021របបសឹកភូមាបច្ចុប្បន្ននេះត្រូវបានរងតនកម្មពីសហគមន៍អន្តរជាតិដោយសារតែ ពួកគេឡើងកាន់អំណាចដោយអំពើខុសច្បាប់អាសនៈរបស់ប្រទេសភូមានៅឯអង្គការសហប្រជាជាតិក៏របបសឹកនេះមិនទទួលបានផងដែរគឺកំពុងស្ថិតនៅក្នុងការគ្រប់គ្រងដោយរដ្ឋាភិបាលរបស់លោកស្រីអង្សាស៊ូជីនៅឡើយនោះទីសហរដ្ឋអាមេរិកសមាគមអាស៊ាននៅតែគៀបសង្កត់ឲ្យរបបសឹកនេះធ្វើដំណើរទៅរកប្រជាធិបតេយ្យឡើងវិញជាមួយនឹងការស្ដារសន្តិភាព និងស្ថិរភាពឡើងវិញប៉ុន្តែប្រទេសភូមាដែលនៅអាស៊ីអាគ្នេយ៍នេះស្ថិតនៅក្នុងស្ថានភាពនៃចលាចលនយោបាយនិងសង្គ្រាមស៊ីវិលផ្ទុះពីពេញប្រទេសទៅហើយនៅពេលនេះរដ្ឋាភិបាលឯកភាពជាតិរបស់ក្រុមប្រឆាំងរបបសឹកបានបង្កើតរចនាសម្ព័ន្ធយោធារបស់ខ្លួនដើម្បីប្រឆាំងនឹងរបបនេះតែយ៉ាងនេះក្តីលោកស្រីអង្សាស៊ូជីមេបៈ នយោបាយប្រមាណជា300នាក់ទៀតកំពុងឃុំខ្លួននៅឡើយទីដែលម្នាក់ម្នាក់សិតតែមានទោសក្រុមការចោទរបស់ពួករបបសឹកនេះថាមានទោសពុករលួយក្បត់ជាតិនិងបំពានអំណាចរដ្ឋទៀតផងសូម្បីតែលោកស្រីអង្សាស៊ូជីលោកស្រីម្នាក់គត់អាចនឹងមានទោសរហូតដល់ទៅជិត100ឆ្នាំឯណោះពិភពលោកថ្កោលយ៉ាងខ្លាំងដោយទាមទាររបបសឹកដោះលែងអ្នកទោសនយោបាយនិងអ្នកទោសមនសិការទាំងអស់តែរបបសឹកមិនបានគ្រប់តាមនោះទីទោះបីជាមានកិច្ចព្រមព្រៀងជាមួយនឹងមេរងនាំ
ងមាំមានប្រទេសត្រូវបានគេចោទថាប្រទេសចិនក៏ជាខ្នងបង្អែករបស់របបសឹកផងដែរយ៉ាងណាសហរដ្ឋអាមេរិកអង់គ្លេសបារាំងអាល្លឺម៉ង់អូស្ត្រាលីកាណាដានិងប្រទេសពួកប្រចាំប្រទេសជាច្រើនទៀតបានកំពុងដែលដាក់គម្រាមសឹកនេះធ្វើដំណើរទៅរកការស្ដារប្រជាធិបតេយ្យឡើងវិញតទៅនេះសូមស្ដាប់ការប្រែសម្រួលបន្ថែមទៀតដល់ក្រុមសេវីនីហ្វូដែលមានដូចតទៅនេះមេដឹកនាំយោធាភូមិមានមានដំណឹងទៅទស្សនកិច្ចនៅរុស្ស៊ីពង្រឹងចំណងយោធាប្រមុខដឹកនាំនៃរបបសឹកភូមិមានដំណឹងបានមកដល់ក្រុងមូស្គូហើយនៅថ្ងៃអង្គារនេះបញ្ជាក់ទៅតាមការរៀបរាប់របស់ស្ថានទូតរុស្ស៊ីប្រចាំនៅប្រទេសភូមិដែលបានហៅថាទស្សនកិច្ចនេះជាទស្សនកិច្ចឯកជនធ្វើឡើងតែរយៈពេល2ថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោក Anthony Blinken ទៅបតែបិទបញ្ចប់នៃការសិក្សារបស់ពួកគេនៅចំពោះមុខបណ្ដាប្រទេសជាមិត្តអាស៊ានដូចជាឥណ្ឌូនេស៊ីនិងថៃដើម្បីសុំឲ្យអាស៊ានដាក់សម្ពាធជាខ្លាំងឲ្យរបបភូមិមាននេះប្រញាប់បញ្ចប់អំពើហិង្សានិងការដឹកនាំរបស់ពួកគេកាប់តាំងតាពីមានដំណឹងដឹកនាំរបបសឹកភូមិមាននៅតោងឡើងអំណាចតាមរយៈអំពើរដ្ឋប្រហារនៅថ្ងៃទី1កុម្ភៈលើរដ្ឋាភិបាលកើតឡើងដោយការបោះឆ្នោតប្រជាធិបតេយ្យភូមិមាបានធ្លាក់ចូលទៅក្នុងវិបត្តិនយោបាយហិង្សានិងបញ្ហាសេដ្ឋកិច្ចរងគ្រោះជាខ្លាំងបន្ថែមពីលើករណី COVID-19 នៅខណៈដែលលោកខាងឡាយបានដាក់ទណ្ឌកម្មមួយចំនួនទៅកាន់វិស័យយោធារបស់ប្រទេសនេះរុស្ស៊ីនិងចិននៅតែគ្រប់គ្រងនៅរបបសឹកមួយនេះរុស្ស៊ីបានបន្តនៅក្នុងការផ្គត់ផ្គង់ឲ្យក្រុមយោធារដ្ឋតាមម្ដៅគឺដែលគេដឹងថាជាក្រុមរបស់ឧត្តមសេនីយ៍មីនអុងឡាំងនេះជាមួយនឹងអាវុធនិងឧទ្ធម្ភាគចក្រដែលបន្តឲ្យមានការបង្ក្រាបជនស៊ីវិលនិងធ្វើសង្គ្រាមប្រឆាំងនឹងជន
ដោយសម្រាប់មនុស្សប្រមាណជា2000ទៅ15000នាក់ហើយរបបយោធាបានបើកការវាប្រហារជាខ្លាំងជាពិសេសនៅតំបន់សាគាំងខណៈដែលកងជីវពលប្រឆាំងរបបសឹកនេះព្យាយាមត្រូវបានបង្កើតនៅតំបន់ជនបទជាច្រើនជាមួយនឹងក្រុមរដ្ឋាភិបាលរួមរួមដែលបង្ការឈ្មោះថាកងកម្លាំងការពារប្រជាជនតាមរយៈសារព័ត៌មានអាស៊ីសេរីភូមិមាគឺបានស្វែងរកបន្ថែមនៅឯកសារដែលបង្ហាញថារបបសឹកភូមិមាដាក់គោលដៅនៅក្នុងការសម្លាប់ប្រជាជនឯងការបំផ្លាញភូមិករបស់ប្រជាជ
ដឹកនាំលោកពូទីននៅរុស្ស៊ីជាមួយនឹងកិច្ចព្រមព្រៀងដែលកំពុងបន្តដោះស្រាយបញ្ហាធម្មពលហើយនឹងតម្រូវការនៃឧបសគ្គជាច្រើនទៀតមុននឹងឆ្ពោះទៅរកកិច្ចព្រមព្រៀងដែលនឹងដោះស្រាយបញ្ហាទាំងអស់នេះហើយបន្ថែមពីនេះទៅទៀតរបបសឹកភូមិមាគឺត្រូវដោះស្រាយបញ្ហាដែលប្រឈមជាមួយនឹងវិបត្តិនៃរូបិយវត្ថុអន្តរជាតិនិងការមិនអាចមានលទ្ធភាពបង់ថ្លៃធម្មពលឲ្យរុស្ស៊ីកិច្ចសហប្រតិបត្តិការជាមួយនឹងរុស្
ប្រទេសនាំចូលប្រេងនិងឧស្ម័នមកកាន់របបសឹកមកកាន់ប្រទេសភូមានេះផងដែរ បាទយើងទៅតាមក្រសួងការពារជាតិរបស់រុស្ស៊ីបានឲ្យដឹងថាពួកគេកំពុងតែតម្រង់ទៅរកកិច្ចអភិវឌ្ឍនៅក្នុងវិស័យបច្ចេកទេសយោធាជាមួយនឹងគ្នាដើម្បីរឹតចំណងនៃភាពជាដៃគូយុទ្ធសាស្ត្រលក្ខណៈប្រពៃណីយូរអង្វែងទៀតផង ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info